ពួកប្រពន្ធប្រពន្ធពួកខ្នះខ្នែងខំរៀនខំរកខំសន្សំបាន3ឆ្នាំ36ខែយើងនៅបៀទេបាយានៅណានៅក្នុងឡានយោទេអីយ៉ាប្រួយបារម្ភព្រួយបារម្ភពីយើងនេះស្បែកជើងឲ្យកូនយើងពាក់ទៅដែរសាមើលមកពីណាមកទិញនៅព្រឹកមិញតែតោះអមាក់វាឲ្យបើវាយកថ្លៃ200ដុល្លារមកគូហ៎ហ៎ហើយស្ងាប់ខៃតកល្បិលអិលមកគូ200យ៉ាឡើយណានេះមើលបាតវាមើលអើកន្លែងធ្វើការប៉ានេះសែកឆែកមើលដល់អានោះក៏បាតកល្អិលពាក់ទៅអត់ល្អិលតែតប៉ាប្អូនវាឲ្យវាអត់យកវាអត់ចង់ទៅពាក់គុណអីបើម៉ាក់វាឲ្យថាវាដកផ្លាក់ចេញមកឲ្យវាឃើញ200